តកតងទៅនឹងអរហង្គសុគតោអនតរោចូលក្នុងវិសុទ្ធិគុណគឺសំដៅទៅលើភាពបរិសុទ្ធដែលមាននៅក្នុងព្រះសម្មាសម្ពុទ្ធដូច្នេះក្នុងពនាមនីមួយនីមួយនេះគឺផ្ដោតទៅលើភាពបរិសុទ្ធរបស់ព្រះអង្គណាដែលមាននៅក្នុងខ្លួនព្រះអង្គផ្ទាល់ដូចអរហង្គអញ្ចឹងព្រះអង្គឆ្ងាយចាកកិលេសគឺឆ្ងាយចាកដោយប្រគុណរបស់ខ្លួនព្រះអង្គផ្ទាល់សុគតោព្រះអង្គមានដំណើរល្អក៏អញ្ចឹងដែរគឺភាពបរិសុទ្ធរបស់ព្រះអង្គអនត្តរោដែលប្រសើរជាងសត្វលោកដោយសិលដោយសមាធិដោយបញ្ញាឬក៏អ្វីៗផ្សេងផ្សេងទៀតដែលភាពប្រសើរមាននៅក្នុងព្រះអង្គហ្នឹងក៏ជាភាពបរិសុទ្ធរបស់ព្រះអង្គតែប៉ុណ្ណោះហ្នឹងហើយมันបានយ៉ាងសត្វលោកហើយក៏មិនមែនជាតួនៃបញ្ញាมันបានជាតួនៃករុណាគុណដែលជួយសត្វលោកអីទេនេះគឺគ្រាន់តែជាភាពបរិសុទ្ធទី2ធម្មៈដែលមានន័យថាត្រួតត្រងនៅសភាវៈលក្ខណៈនៅសភាវៈរបស់ខ្លួនប៉ុណ្ណឹងក៏បានឬក៏ញោមចង់ឆ្លើយផ្សេងផ្សេងទៀតក៏បានដែរអត់ខុសទេយកន័យខ្លីតែប៉ុណ្ណឹងក៏បានអាត្មាក៏សេសង្ខេបប៉ុណ្ណឹងដែរហើយធម្មៈដែលប្រែថាបុណ្យហ្នឹងហើយពីព្រោះនៅក្នុងន័យម្យ៉ាងដែលព្រះអង្គសម្ដែងជាបុណ្យហ្នឹងគឺពីព្រោះធម្មជាតិហ្នឹងកាលណាបើបុគ្គលសន្សំហើយណាសន្សំនៅធម្មជាតិនោះធម្មជាតិនោះគឺអីគឺបុណ្យនឹងឯងធម្មជាតិនឹងឯងរមែងនាំទៅក្តីសុខមកឲ្យអញ្ចឹងធម្មជាតិបុណ្យហ្នឹងកាលណាបើបុគ្គលសន្សំហើយកើតឡើងក្នុងសន្តានហើយទោះបីយើងដឹងក្តីមិនដឹងក្តីសេចក្តីសុខរមែងនាំមកឲ្យសុខតាំងពីបច្ចុប្បន្នរហូតដល់ភពជាតិកំណើតតទៅអាស្រ័យលើកម្មនឹងឲ្យផលហ្នឹងហើយនឹងធម្មជាតិហ្នឹងអញ្ចឹងបុណ្យហ្នឹងក៏ជាធម្មៈដែរក៏ជាធម៌ដែរធម្មៈដែលប្រែថាសភាវៈមិនមែនសត្វញោមក៏បានបញ្យល់ហើយពីព្រោះធម្មៈឬក៏ធម៌ហ្នឹងគឺគ្មានណែអ្នកណាជាកម្មសិទ្ធិបានឡើយជាធម្មជាតិដែលកើតឡើងជាធម្មតាហ្នឹងហើយកើតឡើងព្រោះបច្ច័យដែលកើតអាស្រ័យបច្ច័យណាណាហើយក៏កើតហើយក៏រលត់ទៅវិញជាធម្មតាគ្មានម្ចាស់គ្មានកម្មសិទ្ធិសម្បីព្រះសម្មាសម្ពុទ្ធក៏មិនមែនជាកម្មសិទ្ធិទៅលើធម៌ហ្នឹងដែរព្រះអង្គក៏រស់នៅក្នុងធម្មជាតិហ្នឹងហើយក៏ព្រះអង្គសម្ដែងពីធម្មជាតិហ្នឹងឲ្យសត្វលោកបានយល់ពីដំណើរនៃធម្មៈហ្នឹងដែលមិនមែនសត្វមិនមែនបុគ្គលគលណាឡើយជាធម្មជាតិការព្រោះបច្ច័យហើយទី5ពុទ្ធវចនៈចែកជា3ការមានបឋមពុទ្ធវចនៈមជ្ឈិមហើយនិងបច្ឆិមពុទ្ធវចនៈហើយបឋមមជ្ឈិមហើយនិងបច្ឆិមនោះគឺការពិសាបដាមុនអាបានពោលត្រួសត្រាសมันបានដាក់ពាក្យពេញមកអញ្ចឹងចែកចង់ដឹងពាក្យពេញមានញោមសួរពាក្យពេញយ៉ាងម៉េចអញ្ចឹងយើងមើលខាងក្រោមនេះចូលមកនៃបឋមពុទ្ធវចនៈដែលអាត្មាទៅតែនឹងដាក់សរសេរចូលញាតិញោមខ្លះក៏ធ្លាប់ចេះអាត្មាធ្លាប់បន្ទិញមកតែផ្លេចនេះរណិតពីសព្ទាមុនហ្នឹងថាពាក្យនឹងអត់អស់សក្តីអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងយើងសិក្សានៅក្នុងពុទ្ធប្រវត្តិពេលដែលព្រះអង្គទ្រង់ត្រាស់ដឹងហើយព្រះអង្គទ្រង់ពោលនៅព្រះគាថានេះឯងជាបឋមពុទ្ធវចនៈមិនទាន់ប្រោះដល់សត្វលោកទេប៉ុន្តែព្រះអង្គឧទាន
ណាជាពុទ្ធឧទានដែលព្រះអង្គទ្រង់ត្រាស់ដឹងនឹងព្រះអង្គក៏បានពោលថានេះគឺជាសង្សារังសន្ធិវិសង្អនិពិសង្ឃកហការังកវេសន្តោទុក្ខទុក្ខាជាតិបណ្ណបណ្ណังកហការកតថោសិបណ្ណកេហង្នកាហសិសព្ពាទេផាសុកាភគាកហគោដង្វិសង្ខតង្វិសង្ខារកតង្ចិត្តតាំងអូខ្ញុំផ្លេចពាក្យតអមួយហ្នឹងហើយនិយាយលោកអាត្មាអានលឿនញោមដោយសារធ្លាប់បន្តិចហ្នឹងហើយវិសង្ខារកតាំងចិត្តតាំងតណ្ហាហ្នឹងខយមជ្ឈគាហ្នឹងហើយហ្នឹងគឺកលែងខ្លះក៏យកមកសូត្រមាត់ខ្លះគេយកមកសូត្រពេទ្យមាសកាយអញ្ចឹងទៅហ្នឹងហើយអញ្ចឹងអានេះគឺជាទិសង្សារ័ងសន្ធិវិសង្អនិពិសង្ថ្មអានម្ដងទៀតឲ្យលើញញោមអត់ចេះអានអនិពិសង្កហការ័ងកវេសន្តោទុក្ខាជាតិបណ្ណបណ្ណង្កហការកតថោសិហ្នឹងហើយបណ្ណកេហង្អ្នកការហសិសព្ពាទេផាសុកាភគាកហការកហគោដង្វិសង្ខតង្វិសង្ខារកតੰចិត្តតੰតណ្ហាណੰខយមជ្ឈគាឆគាអាត្មាអញ្ញការមិនទាន់បានជួបប្រទះពោធិញ្ញាណឡើយរវល់តែស្វែងរកនៅជាងផ្ទះគឺតណ្ហាអ្នកធ្វើនៅផ្ទះគឺអត្ថភាពហើយអន្តោលទៅកាន់សង្សារមានជាតិមិនតែមួយជាតិគឺការកើតរឿយរឿយរមែងនាំមកនៅសេចក្តីទុក្ខណែជាងផ្ទះគឺតណ្ហាឥឡូវនេះយើងបានឃើញច្បាស់ហើយអ្នកឯងនឹងធ្វើនៅផ្ទះគឺអត្ថភាពនេះឲ្យយើងទៀតពុំបានឡើយឆ្អឹងជំនីគឺកិលេសទាំងឡាយគឺកិលេសទាំងអស់របស់អ្នកឯងយើងបានបំបាក់ចោលហើយទាំងផ្ទះកំពូលនៃផ្ទះគឺអវិជ្ជារបស់អ្នកឯងសោទៀតយើងក៏បានបំបាក់ចោលហើយដែរចិត្តរបស់យើងបានដល់នៅព្រះនិព្វានដែលមានសង្ខារទៅប្រហើយយើងបានដល់នៅព្រះអរហន្តគឺការអស់ទៅនៃតណ្ហាទាំងឡាយហើយហ្នឹងហើយប្រែមករៀងវែងដូចសារពាក្យខ្លះមួយមួយហ្នឹងគឺមានន័យប្រែរៀងវែងអញ្ចឹងបានសេចក្តីហ្នឹងបល័យរៀងតិចដែរតែប្រែរៀងវែងដូច្នេះព្រះអង្គឧទានពេលដែលព្រះអង្គទ្រង់ត្រាស់ដឹងហើយហ្នឹងហ្នឹងហើយដែលព្រះអង្គធ្លាប់បន្ទោលទៅក្នុងសង្សារវដ្តហ្នឹងហ្នឹងហើយมันតាន់បានពោធិញ្ញាណកើតឡើងហ្នឹងតែរវល់តែតាក់តែងរវល់តែស្វែងរកនៅជាងផ្ទះជាងផ្ទះហ្នឹងគឺតណ្ហាអញ្ចឹងតាក់តែងនាំឲ្យផ្ទះហ្នឹងកើតឡើងផ្ទះហ្នឹងគឺតណ្ហាហ្នឹងឯងញ៉ាំងអត្តភាពឲ្យទោលទៅក្នុងសង្សារវដ្តណាអនេកជាតិហ្នឹងឯងដែលប្រែមកថាជាតិមិនតែមួយហ្នឹងឯងអ្នកនឹងឯកមិនតែមួយចឹងអនេកជាតិហ្នឹងមិនមែនតែមួយជាតិគឺរាប់មិនអស់យើងហៅថាអនេកអនេកហ្នឹងហ្នឹងហើយចឹងជាតិកំណាតកើតរឿយរឿយដោយសារនៅមានតណ្ហាហ្នឹងហើយហើយព្រះអង្គក៏ប្រាប់ព្រះអង្គពោលដោយឧទានខ្លួនព្រះអង្គឯងដែលនិយាយអំពីជាងផ្ទះគឺតណ្ហានឹងប្រាប់អាហ្នឹងដូចជាថាយើងលាតណ្ហាចឹងណាថាតណ្ហាហ្នឹងវានាំឲ្យសាងជាតិកំណើតឥឡូវហ្នឹងព្រះអង្គបានត្រាស់ដឹងហើយអញ្ចឹងតណ្ហានឹងឯងព្រះអង្គលះអស់ហើយណាឆ្អឹងជំនីគឺកិលេសរបស់អ្នកឯងហ្នឹងក៏ព្រះអង្គបានបំបាក់ចោលដែរផ្ទ
ះណាទាំងផ្ទះកំពូលនិយាយពីកំពូលនៃផ្ទះគឺតណ្ហាអគឺអវិជ្ជានឹងក៏ព្រះអង្គបានរំបាក់ចោលដែរអញ្ចឹងជាតិសង្សារព្រះអង្គគឺត្រូវអស់ដោយអស់ទៅនៃតណ្ហានឹងការអស់ទៅនៃអវិជ្ជានឹងឯងនេះបឋមពុទ្ធវចនៈហើយចន្លោះនៃបឋមពុទ្ធវចនៈរហូតដល់ព្រះអង្គទ្រង់បរិនិព្វាននោះហៅថាជាមជ្ឈមពុទ្ធវចនៈហើយដល់ពាក្យចុងក្រោយដែលមាននៅក្នុងបិដកលេខ16ដែលព្រះអង្គផ្ដាំផ្ញើភិក្ខុទាំងឡាយមុនបរិនិព្វាននោះហ្នឹងហើយមានពាក្យថាហន្តិទានិភិក្ខវេអាមន្តយាមិវោវយធម្មាសង្ខារាអបមាទេនសម្បាទេថាអាយ៉ាងតថាកតសៈបច្ឆិមាអតោបច្ឆិមាវាចាហ្នឹងហើយយើងអានបច្ឆិមាហ្នឹងបល័យយកពាក្យបល័យតដាងមកប្រើបល័យបច្ឆិមាមនាលភិក្ខុទាំងឡាយនៅហើយចុះឥឡូវនេះតថាគតប្រាប់អ្នកទាំងឡាយឲ្យបានដឹងសង្ខារទាំងឡាយមានសេចក្តីសាបសូន្យជាធម្មតាអ្នកទាំងឡាយចុញញ៉ាំងកិច្ចទាំងពួងឲ្យសម្រេចដោយសេចក្តីមិនប្រមាទចុះនេះជាបច្ឆមវាចារបស់ព្រះតថាគតហ្នឹងហើយព្រះអង្គផ្ដាំផ្ញើតាមជួរខាងលើទេគាត់ថាក្រោមហ្នឹងបញ្ជាក់ថាអយ៉ាងតថាកតសៈបច្ឆមវាចាគាត់ប្រាប់ថានេះនេះជាបច្ឆមវាចារបស់ព្រះតថាគតណាបងបញ្ជាក់ប៉ុណ្ណឹងអញ្ចឹងគឺញ៉ាំងសឹកញ៉ាំងកិច្ចទាំងពួងឲ្យសម្រេចដោយសេចក្តីមិនប្រមាទហ្នឹងគឺនេះអបមាទេនសម្បាទេថាហ្នឹងអត្ថកថាបញ្យល់ថាទួសតិនឹងឯងអញ្ចឹងគឺព្រះអង្គផ្ដាំផ្ញើឲ្យវិខុទាំងឡាយហ្នឹងចម្រើនដោយកិច្ចការងារជាកុសលឲ្យកើតដោយសតិណាដោយការចម្រើនសតិប្បដ្ឋាននឹងឯងជារឿយរឿយជាប្រកដីនឹងជាពាក្យសំខាន់ចុងក្រោយណាពាក្យមិនប្រមាទហ្នឹងគឺជាបច្ឆមពុទ្ធវចនៈដែលព្រះអង្គផ្ដាំចុងក្រោយតែពាក្យប៉ុណ្ណឹងទេជាបណ្ដាំចុងក្រោយជាងសាវកទាំងឡាយដែលបានស្ដាប់ពាក្យហ្នឹងហើយក៏ញ៉ាំងកិច្ចការងារជាកុសលរឿយរឿយដោយសេចក្តីមិនប្រមាទហ្នឹងឯង